គឺពាក្យសម្ដីដែលយើងនិយាយចេញទៅហ្នឹងវាជាការចាក់ទម្លុះស្មានតម្លៃរួចហើយខំអង្គុយខៃខាត់ហ្នឹងហើយវាចាក់ទម្លុះនៅតែជាអ្នកដតីហ្នឹងដោយពាក្យសម្ដីហ្នឹងពាក្យសម្ដីហ្នឹងជាអាវុធដ៏សាហាវណាស់ទៀតពុទ្ធព្រះអង្គទ្រង់ប្រកាសសម្ដីនឹងគ្មានអីសាហាវជាងពាក្យសម្ដីទេអាហ្នឹងសម្ដីហ្នឹងសាហាវណាស់មនុស្សយើងនឹងទៀតក៏គេយកសម្ដីហ្នឹងឯងហ្នឹងហើយមនុស្សគេយកសម្ដីដំរីគេយកភ្លុកហ្នឹងហើយពីណានោះថាដំរីវាយកគ្នាវាហ្នឹងខ្មែរចងក្រងទុកជាពាក្យប្រដៅនាងនួនខ្លំក្នុងរស័យខ្លំក្រៅខ្លំមនុស្សសម្ដៅនៅលើសម្ដីហ្នឹងហើយហ្នឹងមនុស្សដែលល្អឬក៏មិនល្អគេស្ដាប់តែសម្ដីហ្នឹងគេដឹងហើយទេហ្នឹងគេដឹងហើយគេស្ដាប់តែវាចាហ្នឹងគេស្គាល់កៅអៅបេះដូងហើយមិនស្គាល់កៅយៅទេគឺស្គាល់កៅអៅបេះដូងហើយកាលណាបើគេណែស្ដាប់នៅវាចាហ្នឹងឯងហ្នឹងសម្ដីសជាតិមារយាទសពូជនោះណែមនុស្សល្ងងយកបេះដូងទុកអណ្ដាតមនុស្សឆ្លាតយកអណ្ដាតទុកក្នុងបេះដូងឃើញទេហ្នឹងអញ្ចឹងគឺសំខាន់ណាស់តេតិននឹងពាក្យសម្ដីហ្នឹងប្រព្រឹត្តទៅនៅក្នុងបិសនាវិទនៅប្រព្រឹត្តទៅនៅក្នុងសម្ផបលាបៈនៅប្រព្រឹត្តទៅនៅក្នុងផារុសវិជានៅប្រព្រឹត្តទៅនៅក្នុងអីនៅក្នុងដេរិឆានកថាទាំងឡាយផ្សេងផ្សេងដោយការពោពាក្យនៅពាក្យដែលអត់ប្រយោជន៍ហ្នឹងហ្នឹងវានាំឲ្យខាតបង់នៅប្រយោជន៍ផ្សេងផ្សេងអីចឹងទៅដោយពាក្យសម្ដីរបស់យើងហ្នឹងទឹកមាត់ខ្លួនសាបហ្នឹងពេលខ្លះហ្នឹងគឺថានៅស្ងៀមសិនទៅរឿងណាដែលហួសជ្រៅហ្នឹងកុំធ្វើឯងក្រាន់បើណាកុំធ្វើហោះជាណាហ្នឹងពេលខ្លះយើងវាទឹកមាត់សាបតែឃើញគេនិយាយទៅប្រៃស្មានដូចគេដែរអញ្ចឹងណាណាអញ្ចឹងគឺថានៅឲ្យស្ងៀមសិនទៅហ្នឹងរឿងហួសជ្រៅកុំធ្វើបាត់ជាហ្នឹងអញ្ចឹងហ្នឹងចូលរួមប៉ុណ្ណឹងឲ្យញាតិញោមកណ្ណានទាំងអរប្រគុណច្រើនណាស់ហើយគុណចាស់បានចូលរួមញាតិញោមស្ដាប់ប៉ុណ្ណឹងទៅព្រោះពិសាបន្តិចតិចហើយវាមិនភ្លឺអីទេគ្រាន់តែថាវាបានមកកន្ទុយធូបអីបន្តិចយ៉ាងដែរមកផ្លេតអីចឹងមកខ្ញែកមកខ្ញាអីចឹងដែរវាបានមកសភ្នែកមកផ្លេតអីចឹងដែរតែយីអញ្ចឹងសោះណោះនឹងឯងពីមុនមកដូចមិនដឹងទៅបានស្ដាប់ចឹងទៅវាដូចជាយល់សេចក្តីនឹងអីចឹងទៅកណ្ណាញាតិញោមពុទ្ធបរិស័ទមានសំណួរណាស់ទេមានសំណួរអីចង់សាកសួរញាតិញោមនៅទីក្រុងភ្នំពេញញាតិញោមតាមបណ្ដាខេត្តផ្សេងផ្សេងនឹងអាចសាកសួរមកបានតាមប្រព័ន្ធទូរស័ព្ទ081 99 99 85អាឡូសូមចម្រើនពរចម្រើនពរអញ្ជើញពីខាងណាដែរញោមស្រុកកណ្ដាលស្ទឹងបើមានឈ្មោះអីដែរអាសុំគុំឲ្យនៅចិត្តវិសុពេកវាមានសំឡេងឡងណាតតែគុំចឹងកណ្ដាលនេះគឺរបៀបមកការខាជាងសិក្សាហើយកណ្ដាលនេះទៅអូអើបបសាធុសាធុមិនមិនអញ្ជើញទៅហ្មងទៅអូអញ្ចឹងឯងញោមតស្ដាយណាស់ញោមណ៎កណ្ដាលទៅមកដល់ណាស់ណាស់ទៅជាមួយនឹងពីថ្ងៃ
ចង់ចង់ទៅឲ្យញាតិញោមបានទៅប្រគេនតដៃខ្លួនឯងទៅល្អអញ្ចឹងណាហ្នឹងហើយអរគុណណាស់ញោមហើយមានសំណួរអីចង់សាកសួរទេបាទសាធុសាធុញោមអរគុណបាទសាធុសាធុជូនពរញោមសុខចម្រើនប៉ុណ្ណាអរគុណណាស់សម្រាប់ញោមនៅកណ្ដាលស្ទឹងទៀតស្រុកកណ្ដាលស្ទឹងកន្ទួតណាណាហ្នឹងហើយណាទឹកឈប់សិនណាទៀតតន់ចប់ផងជ្រះថ្លាបាត់ទៅហើយប្រទីនភេសជ្ជៈអីឆាន់អញ្ចឹងមិនឆាន់ទេទៀតកំពុងប្រសឹកមិនលក់យុគមិញហ្នឹងព្រោះតែប្រោននឹងឯងហើយបានតែសឹងមិនលក់កណានិមន្តឆាន់វិញចោះទេសុភាកណាទៅទៅទទួលពុតបរិស័ទមួយរូបទៀតទៀតណាចា៎ឡាឡូសូមចម្រើនពរអាឡូសូមចម្រើនពរអាឡូសូមចម្រើនពរបាទអើគាត់ចូលហើយប៉ុន្តែមិនស្ដាប់ទូរស័ព្ទញាតិញោមដែលខលចូលហើយស្ដាប់ទូរស័ព្ទកុំស្ដាប់វិទ្យុបាទហ្នឹងហើយស្ដាប់តែតាមទូរស័ព្ទហើយនិយាយតាមទូរស័ព្ទហ្នឹងកាលណាបើយើងទៀងតាមវិសុវិព្រោះវិសុឡាយទៅតាមខេត្តផ្សេងផ្សេងហ្នឹងរៀងយឺតបន្តិចកាលណាហ្នឹងមិនលឿនដូចនៅទីក្រុងឯងអញ្ចឹងញាតិញោមស្ដាប់តាមទូរស័ព្ទវិញហើយចូលហើយយើងខិតឲ្យឆ្ងាយពីវិសុបន្តិចដើម្បីកុំឲ្យមានសំឡេងកង់អញ្ចឹងពុទ្ធបរិស័ទលោកតាលោកយាយមានសំណួរណាទៀតតែចង់សាកសួរបញ្ហាបឋមជាមួយនឹងអាត្មាភាពនឹងតល់នៅក្នុងឱកាសវេលាគ្រាហ្នឹងក៏អញ្ជើញតាមប្រព័ន្ធទូរស័ព្ទ081 99 99 85កណាគឺតែមួយប្រព័ន្ធហ្នឹងទេញាតិញោមដែលចង់សួរតែមួយប្រព័ន្ធហ្នឹងទេគឺ081 99 99 85ញាតិញោមដែលខលទៅប្រព័ន្ធ012អត់លើកទេណាអត់ទទួលទេព្រោះมันចាំបាច់ខលទៅ012ទេពេលម៉ោងដេតម៉ាភិបកំពុងតែចូលផ្ទាល់ហ្នឹងញាតិញោមអាចសូត្រអាចខលមក081 99 99 85ហើយព្រះអង្គគ្រូថ្ងៃនេះព្រះធម្មវិបស្សនាមុនផ្សាយដែលជាព្រះអគ្គនាយកវិសុទ្ធព្រះពុទ្ធសាសនាផ្សាយចេញពីវត្តឋានហើយនឹងគ្រប់ស្ថាននេះផ្សេងផ្សេងទៀតហ្នឹងអាចបានចូលរួមឯងលោកនិមន្តទៅខាងអត្រាបាត់ហើយឥឡូវទទួលពុទ្ធបរិស័ទមួយរូបទៀតអាឡូសូមចម្រើនពរអឡូសូមចម្រើនពរតគាត់អម្បាមិញនឹងឯងដែលគាត់មិនបានស្ដាប់ពទទួលពុទ្ធបរិស័ទមួយរូបទៀតអឡូសូមចម្រើនពរអឡូសូមចម្រើនពរគាត់អត់បាទទទួលពុទ្ធបរិស័ទមួយរូបទៀតញាតិញោមដែលខលចូលរួមនៅក្នុងកម្មវិធីនេះគឺសូមស្ដាប់ប៉ុណ្ណាបើសូមស្ដាប់តាមទូរស័ព្ទកុំស្ដាប់តាមវិទ្យុប៉ុអាឡូសូមចម្រើនប៉ុអាឡូសូមចម្រើនប៉ុនឹងគាត់ចូលហើយប៉ុន្តែមិនបានស្ដាប់ប៉ុសូមចម្រើនប៉ុលាវិញតែម្ដងអាឡូសូមចម្រើនប៉ុអឡូសូមចម្រើនពរបាទអរគុណណាស់ពរអ្នកដែលខលចូលហ្នឹងគឺសិតតែអត់បានស្ដាប់នៅទទួលមួយរូបទៀតបើចាំមើលគាត់ស្ដាប់អីអត់អឡូសូមចម្រើនពរ
អឡូសូមចម្រើនពរបាទមិនដឹងថាមកពីណាគ្រប់ប្រព័ន្ធតែម្ដងប្រហែលជាមកពីអាកាសធាតុណាអាកាសធាតុហើយនឹងថ្ងៃចាំឡើយទទួលពុទ្ធបរិស័ទមួយរូបទៀតហើយពុទ្ធបរិស័ទញាតិញោមដែលមានសេចក្តីជាថ្លាអញ្ជើញចូលរួមមកបានតាមប្រព័ន្ធទូរស័ព្ទ0819999985មុននឹងទទួលពុទ្ធបរិស័ទក៏ចម្រើនពរនៅដំណឹងបនកសលមួយទៀតបងគឺស្មារតីអត្តគិរវៈតាឡុងសភាពនិងព្រះអង្គគ្រូព្រះធម្មវិបស្សនាមុនសាយនឹងបានរួបរួមគ្នាណាប្រົບធ្វើការដង្ហែអង្គទៀនភាសានិងគ្រឿងបរិខាប្រគេនប្រសង់ចំនួន7វត្តនៅស្រុកព្រះស្ដេចខេត្តព្រៃវែងទាំងកាលនៅថ្ងៃសៅរ៍ទី18ខែ8 2018ឡើងរថយន្តនៅវត្តសំពៅមាសកាលម៉ោង6ព្រឹកណាព្រឹកថ្ងៃសៅរ៍ណាទៀតនឹងទៅកាន់ទីដែលយើងត្រូវទៅនៅស្រុកព្រះស្ដេចខេត្តព្រៃវែងណាគឺយើងធ្វើដំណើរលេងតែ2ម៉ោងទេដល់ហើយញ៉ាំតែ2ម៉ោងទេដល់ហើយម៉ោង6កន្លះយើងចេញទៅម៉ោង9អីដល់ហើយកាលណាមិនប្រខំទេកាលណាដូច្នេះការប្រគេនគ្រឿងបរិខាទៀនប្រសាចំពោះប្រសង7វត្តហ្នឹងអត់តន់មានញាតិញោមសូវមានញាតិញោមដែលចូលរួមទេចូលរួមប្រគេនមីទឹកត្រីទឹកស៊ីអ៊ីវត្រីខសាច់ពៅអីទៅអត់សូវមានទេលុយអីហ្នឹងក៏មិនសូវដែរមិនសូវតន់មានទេដូចជាអត្តខັດណាហើយហើយប្រគេនលោក7វត្តមិនដឹងថាយ៉ាងម៉េចទេហើយក៏កណានៅសល់តែ3ថ្ងៃទៀតដល់ហើយហ្នឹងហើយក៏ញាតិញោមដែលទៅហ្នឹងក៏ដូចជាមិនតន់តំណាក់តំណងអីតាមទូរស័ព្ទអីចឹងដូចជាស្ងាត់ដល់ហើយញាតិញោមពុទ្ធបរិស័ទដែលអាចធ្វើទានបានក៏ធ្វើទៅអានឹងកុំឲ្យចាំថ្ងៃនេះកុំឲ្យចាំថ្ងៃនោះកុំឲ្យប្រកាន់លោកនេះកុំឲ្យប្រកាន់លោកនោះអានឹងចឹងកុំឲ្យថាំងតតលោកនឹងហាញ់អើតតតលោកនឹងនៃរយៈរອບអានរុះរាយអញ្ញឹមអញ្ញេមបានធ្វើបន់កើតអីកើតកុំចឹងទៀតគឺយើងពេញបន់ពេញកសលនឹងឲ្យចេញពីសទ្ធានឹងឯងស្មោះសរពីក្នុងចិត្តមកអានឹងចឹងថាទៅទេឡងសុភមិនដែរទេមកអញទេវើយសោះក៏ក្រោះណាស់អត់រសជាតិទេលោកនឹងនឹងគ្មានជាតិទេចាញ់មិនស្អាយទេវើយអានឹងប្រែកុំឲ្យញោមគិតអញ្ចឹងទៀតអានឹងជាតិមិនជាតិវាមិនមែនទៅលើញោមគិតទេព្រះអង្គសំដែងថាពញ្ញខេតតាំងអនុត្តរង្គព្រះសង្ឃគឺជាពញ្ញខេតគឺជាស្រែបន់ឯការប្រគេនទានវាសាគ្រឿងបរិខាមីទឹកត្រីទឹកស៊ីអ៊ីវនេះក៏មិនមែនប្រគេនដើម្បីអាត្មាបានដែរអានឹងគឺដើម្បីប្រគេនប្រសង7វត្តនៅស្រុកព្រះស្ដេចនោះទេនឹងអាត្មាគ្រាន់តែដឹកនាំទៅអញ្ចឹងជួយញាតិញោមចូលរួមផងណានឹងមីអីមកកេះផងទឹកត្រីទឹកស៊ីអ៊ីវអីផងទៅដើម្បីបានយកទៅប្រគេនប្រសង់ឆាន់បាន3ខែនៅក្នុងឧស្សាហ៍នេះគណៈទានឲ្យមិញបានញោមកដាស្ទឹកនោះបាន50,000អរគុណណាស់ញោមជួនពរសេចក្តីសុខសេចក្តីចម្រើនទទួលពុទ្ធបរិស័ទមួយរូបទៀតហ្អាឡូសូមចម្រើនពរហ្អាឡូខ្ញុំណាស់ស្វែងគុំលោកចាពរចម្រើនពរញោមហែមសុខនហែមខនមកកែចាំមែនពរមិនសូវចាំទេប៉ុន្តែថាលេខហ្នឹងចាំលេខហ្នឹងហ៎ពរចាំលេខហ្មងត
ម៉ាតែចិត្តឡើងហើយមិនសូវចាំទេ16មិនចាំអត់អីទេអត់ចាំហើយចុះបើតែអត់ទៅចាំបើណែលោកចាំហើយនិមន្តទៅនេះហ្នឹងម៉ោងម៉ាម៉ោង6ឬក៏6កន្លះឡើងរថយន្តពីវត្តសំពៅមាសខ្ញុំណាខ្ញុំកណាទៅទីនេះអង្គលោកចាំបើបើបើសាធុបានទៅហើយអ្ហ៎អូមកត្រេកអណាស់បើកំពុងតែអត់មានមនុស្សទៅហ្នឹងហើយបានទៅហើយបើអញ្ជើញមកវត្តសំពៅមាសមកអញ្ចឹងបើចង់ទិញអីទិញអីទិញខ្លួនឯងអញ្ចឹងទៅណាញោមណាបើសាធុមានសំណួរអីចង់សាកសួរក្រៅពីនឹងទេទេអត់មានសំណួរអីហ៎អត់ដល់ស្មល់អត់ដល់តែបើបើអត់ទេសុំបាយបាយសិនអត់ចម្រើនពរសិនហើយទទួលពុតបរិស័ទមួយរូបទៀតអាឡូសូមចម្រើនពរចម្រើនពរអញ្ជើញពីខាងណាដែរញោមមកពីបៃចានលោកគុនបៃចានពរឲ្យមានសំណួរអីចង់ចូលរួមនៅក្នុងកម្មវិធីបើសូមអញ្ជើញនឹងកណាអត់គ្រូហើយតែចង់ចូលវត្តឯងអូពរទៀនប្រសា7វត្តអ្ហ៎ណាស់ណាបើសាធុសាធុបើមានឈ្មោះអីដែរឈ្មោះលោកលេខសេមលោកលេខសេមលោកយាយសេមបើលោកប៉ាបើសាធុគាត់ចូលប្រហែលដែរគាត់ចូល5ម៉ឺនលេខគុណអូសាធុសាធុសាធុក៏ជ្រះខ្លាណាស់ញោមត្រេកអរបើសាធុសាធុអរគុណច្រើនណាស់ញោមណាបើសាធុសាធុអរគុណច្រើនញោមនៅខាងបៃចានបងរីករាយណាស់ដែលថ្ងៃនេះញាតិញោមមានសទ្ធារហូតដល់2នាក់ហើយ3នាក់នឹងញោមអែមខនបាទមិញហ្នឹងក៏ទៅបាន2នាក់ហើយញោម2នាក់ក៏ចូលប្រាក់មានបាន100,000ហើយមិនអត់ទេណាហ្នឹងមិនអត់ទេបើវានៅទួនដៃទួនជើងដែរ107វ៉ាត់ទទួលពុតបរិស័ទមួយរូបទៀតអាឡូសូមចម្រើនពរបងចម្រើនពរញោមជួយពីខាងណាដែរអចាក់អង្រែលើមានសំណួរអីចង់សាកសួរដែរញោមសុំជួយអចង់ចូលបច្ច័យសម្រាប់ទិញគ្រឿងបរិខាប្រគេនលោក7វត្តហ្នឹងញោមណាបងសាធុចូលប្រមាណដែរ100,000អូសាធុសាធុជ្រះថ្លាណាស់ឈ្មោះអីដែរញោមមកអីដែរអូបងលួចសោយទៀតណាបើដូចកំងអញ្ចឹងបើសាធុជូនពរញោមសុខចម្រើនណាស់ញោមណាបើសាធុខ្ញុំកណាស់ស្ញាតាមវិញណាស់បងបើបើសាធុសាធុបើអូយកង់ណាស់បើចម្រើនពរសិនបើ50,000មិនសូវកង់ទេចូលដល់មិនដល់សោះសោះ50,000មិនសូវកង់ឥឡូវចេញ100,000មកញេញញេញមកចង់បែកតិចនេះញោមសុំទោសនិយាយលេងទេញោមគាត់សោកដែរនឹងជូនពរញោមចាក់អង្រែបានមិញតែគាត់ចូល100,000សម្រាប់ទិញគ្រឿងបរិខា7វត្តមានទឹកត្រីទឹកស៊ីអ៊ីវត្រីខមីទៅដោះគោអញ្ចឹងណាទៀតណាកណាមានម្រេចខ្ទឹមញោមថាទិញម្រេចខ្ទឹមតិចអីសោះគ្រប់ខ្លាញ់ឆាខ្លាញ់អីនឹងប្រេងឆាក៏ខ្លាញ់ឆាអូយណាទទួលញាតិញោមមួយរូបទៀតអាឡូសូមចម្រើនពរកណា
បើចម្រើនពរញោមជួយពីខាងណាដែរញោមកណានៅផ្លូវកា4អូបែកអូបើសាធុសាធុញោមមានសំណួរអីចង់ចូលរួមសាកសួរញោមកណាសុំចូល100,000អូសាធុសាធុ100,000ក៏ច្បាស់ម៉េះញោមឯមានឈ្មោះអីដែរយិននីបងកូនចៃអូញោមបានសកាយិននីបើសាធុបើសុំជូនពរញោមសុខចម្រើនណាញោមណាញោមកណាចាំយកទៅគេនៅវត្តមកបើអញ្ជើញមកវត្តសំពៅមាសគាត់លេខ2បើបើកណាញោមធ្លាប់ញោមកណាធ្លាប់ទៅឯឆ្នាំតាំងអូចឹងហ្នឹងញោមបើសាធុតាំងស្រីដែរហ្នឹងអូបើសាធុសាធុចឹងមួយចាស់ហើយចឹងណាហ្នឹងហើយចឹងអរគុណច្រើនញោមណាបើសាធុសាធុបើបើសាធុរកចៅតាមរកបាទបើបើសាធុសាធុចឹងសូមចម្រើនពរសិនញោមណាបើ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 សាធុបើបើអឺថ្ងៃដែលអាត្មាភាពដង្ហែអាត្មាភាពដង្ហែអង្គគ្រឿងបរិខាទៀនវសាទៅប្រគេនលោក7វត្តគឺថ្ងៃសៅរ៍ទី18កាលណាឥឡូវនេះថ្ងៃទី16ហើយនៅសល់2ថ្ងៃទៀតទេថ្ងៃសៅរ៍ក្រោយយើងនេះកាលណាឡើងឡាននៅវត្តសំពៅមាសម៉ោង6ឬក៏6កន្លះឡើងឡានហើយកណ្ណាហើយឡាននោះគឺអាត្មាជួលហ្វ្រីហ្វ្រីទេញាតិញោមជិះហ្វ្រីហ្វ្រីទេតែមិនចាំបាច់ចេញលុយទេណាឲ្យតែញាតិញោមមានគ្រឿងបរិក្ខាទៅប្រគេនផ្ទាល់ដៃទៅបានហើយកណ្ណាអើមានចិត្តមានអីជួយចេញក៏មិនថាអីទេតែបើថាបើមិនជួយលោកនៅលោកអង្គគ្រូនាយកប្រតិបត្តិសោយរហូតបានសំហ្នឹងហើយហើយនឹងញាតិញោមមានសំណួរអីទៀតក៏អាចជួយចូលរួមមកបានតាមប្រព័ន្ធទូរស័ព្ទ081 99 99 85កណាមានសំណួរអីចម្រើនពរដល់ញាតិញោមនៅខាងជីផុចពុទ្ធបរិស័ទជីផុចពុទ្ធបរិស័ទនៅផ្សារពូកលែងជាដើមនឹងបបួលគ្នាផងបបួលគ្នាបានមកឡានទៅយើងប្រគេនលោករួមគ្នាជាមួយអាត្មាញាតិញោមក៏ដើរញាតិញោមក្រោលគោញាតិញោមខាងទីរួមខេត្តសៀមរាបអាក៏ណែស្វាយរៀងស្វាយរៀងអីហ្នឹងក៏អញ្ជើញមកញាតិញោមណានៅស្រុកព្រះស្ដេចខេត្តព្រៃវែងឃុំល្វាវត្តសិលាចារឹកក្ដីត្រឹប7វត្តហ្នឹងគឺយើងទៅតែមួយវត្តទេនិមន្តទាំង7ហ្នឹងមកទទួលតែមួយកន្លែងទេມັນបានទៅគ្រប់7វត្តទេព្រោះប្របាក់លើករបស់របរណាអញ្ចឹងគឺយើងប្រគេន7វត្តតែមួយកន្លែងទេហើយវត្តនោះគឺជាវត្តភូមិកំណើតរបស់ខ្ញុំកណាផងដែរគឺណាញញុំចង់ទៅស្គាល់អីទៅដល់នងអីចង់ចែចង់ជើសុំផ្លូវដើរចដើរឡើងអីទៅចោះខ្ញុំណាទៅឲ្យស្គាល់នងសុភាទៅនឹងទៅដល់ស្រុកកំណើតតែម្ដងទទួលពុតបរិស័ទមួយរួចទៀតអាឡូសុំចម្រើនពរខ្ញុំណាស់ស្វែងគុំខ្ញុំចាចម្រើនពរអញ្ជើញពីខាងណាដែរញោមណាស់ទៅពីខាងកណ្ដាលស្ទឹងខេត្តកណ្ដាលសុខស្ដាអើកណ្ដាស្ទឹងបើមានអីចង់ចូលរួមសាកសួរបញ្ហាបឋមខ្ញុំមិនណាចង់ចូលចំស្ាយគុំចាស់អើចំស្ាយគុំតើសាធុសាធុហើយមានឈ្មោះអីដែរខ្ញុំឈ្មោះអីចាក់ឈ្មោះបណ្ដាយលោកយាយម៉ឹងត្រេនអើលោកយាយម៉ឹងត្រេនបើចូលអីទៅអូសាធុសាធុសាធុញោមក៏សាធុបើជូនពរញោមសុខចម្រើនណាញោមណាបើបើសាធុសាធុឯកូនណាស្មាតាមវិញណាឯកូនបើបើបើសាធុសាធុបើបើញោមសូមជូនពរញោមសុខចម្រើនណាញោមណាបើបើសាធុសាធុឯកូនណាស្មាតាមវិញណាឯកូនបើបើបើសាធុសាធុ
បាទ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 អរគុណខ្ញុំណាស់បាទចាំចាំឆាយណាដែលស្គាល់គេនឹងស្គាល់យើងបានទៅឲ្យស្គាល់ឆាយបាទបាទសាទុសាទុសាទុអរគុណច្រើនញោមហ្នឹងឯងញោមណាដែលគាត់ផ្ញើតាមទូរស័ព្ទផ្ញើតាមវិញ្ញាតាមអីហ្នឹងគឺមកលេខរបស់អាត្មាហ្នឹងហើយគឺ081 99 99 85គឺជាលេខរបស់អាត្មាភាពតែម្ដងញាតិញោមចង់និមន្តសម្ដែងពធួរផ្សេងផ្សេងអីក៏តាមលេខទូរស័ព្ទនឹងដែរ081 99 99 85ញោមណាចង់ឃើញពភៈចង់ស្ដាប់ពធួរផ្ទាល់តាមកម្មវិធីបន់ក៏អញ្ជើញមកបានភក្ខស្អាតក៏ណាស្រអែមទៀតស្រអែមហ្នឹងវាមិនអាក្រក់ទេវាស្អាតមិនមែនអាក្រក់អីទេប៉ុន្តែថាស្អាតមិនស្អាតវាមិនសំខាន់ទេសំខាន់គឺថាឲ្យទៅសម្ដែងពធួរពីរស់នឹងជាការល្អជាការប្របីហើយនឹងស្លេកស្លេកស្លាំងស្លាំងដោយប្អូនបានសំនោះស្អាតហើយល្អទៀតបណ្ណាទៀតលើទទួលពុតបរិស័ទមានរូបទៀតអាឡូសូមចម្រើនពរបើបានដាច់ទៅវិញហើយនឹងអញ្ចឹងគឺសូមខន្តីអភ័យទោសដល់ញាតិញោមក្រែងលោញាតិញោមណាដែលមិនសប្បាយចិត្តក៏ណែកុំធ្វើឲ្យចិត្តទូម្នាស់កណ្ណានឹងការធ្វើទានការធ្វើបុណ្យហ្នឹងបើធ្វើបានក៏ជាការល្អព្រះអង្គទសាណាស់ព្រះពុទ្ធព្រះអង្គទសាកណ្ណានេះការធ្វើទានមិនបានហ្នឹងដូចជាការចាញ់សង្គ្រាមគឺចាញ់ខ្លួនឯងចាញ់កិលេសចាញ់អកុសលអញ្ចឹងបើថាយើងធ្វើមិនបានទេកុំឲ្យមានការខឹងសម្បាឬក៏មានការទើសទោសអីនឹងដែលយើងធ្វើបុណ្យបានជាការល្អជាការបបីប៉ុណ្ណាប៉ុណ្ណឹងតាមមិហិឆន្ទាំងកយិរាថៈនោះនឹងកាលណាបើធ្វើបន់ក៏បីធ្វើបន់ឲ្យញឹកញឹកឲ្យរឿយរឿយឲ្យញាប់ញាប់ហ្នឹងហ្នឹងហើយកុំឲ្យមានការខ្លាចបន់មេភិកវេណាមេភិកវេភយដ្ឋសខៈសេតังអធិវិជ្ជនាងយតិទាំងបញ្ញាណាងហ្នឹងហើយវិមនេភិក្ខុទាំងឡាយអ្នកទាំងឡាយកុំខ្លាចបន់នោះណាហ្នឹងពីព្រោះថាបន់ជាហេតុនាំមកនៅសេចក្តីសុខហ្នឹងហើយព្រោះណាហើយទទួលពុតបរិស័ទមានរូបទៀតអាឡូសូមចម្រើនពរអាឡូសូមចម្រើនពរចម្រើនពរញោមមិនជួយពីខាងណាដែរនៅចម្ពុះក្អែកពរពរអពរសាធុសាធុដង្ហែគ្រឿងបរិខាប្រគេនព្រះសង្ឃពេលវត្តណាញោមណាបាទបាទសាធុសាធុញោមឈ្មោះអីដែរពុទ្ធជឹមវងិនអូបាទសាធុជូនពរញោមសុខចម្រើនណាញោមណាបាទសាធុអរគុណច្រើនគណាហើយល្ងាចមិញនេះគឺមានញាតញោមនៅខាងណាទេគាត់ញាតញោមទេមកទីទទួលគាត់តែម្ដងគណាអាឡូសូមចម្រើនពរអាឡូសូមចម្រើនពរអាឡូអើឡូសុំតាផ្សាយគុំទៅដែរប្រពន្ធអូយកូខ្លាំងខ្លាំងម៉េះញោមម៉េចចង់រស់ព្រលឹងតាតាខ្លាំងក៏ដែរនិយាយច្រាំងឡើងប្រពន្ធមានអែពុទ្ធតាលឿនទីមកតាខ្លាំងអើហើយញោមមានអីចង់ចូលរួមចង់សាក់សួរក៏សុំជួយតាតាសុំចូលបញ្ជាក់ខ្ញុំមកខ្ញុំតាមវិញទៅអូសាធុសាធុសាធុឈ្មោះអីដែរញោមនិយាយតាឈ្មោះនៅមុខអូនៅមុខបីបាទតាបើជូនពើញោមបានបនកសាច្រើនណាញោមណាកណ្ណាក
ណាសាធុសាធុឯកណាផ្សារតាមគុំទៅសម្លេង081 94 94 85ហ្នឹងគេយីរលហ្មងណាញោមណាត្រូវហើយដល់សាធុសាធុអរគុណច្រើនទៀតនេះ40,000សោះចាក់ដៃខ្យល់អ្នកស្ដាប់នេះហ្នឹងណាអា40,000សម្លេងក៏ខ្លាំងណាស់ញោមហើយគាត់ច្បាស់គាត់ក៏ play នេះអាកម្មម៉ាស់ទេអត់ទោះនិយាយលេងតែទទួលពុតបរិស័ទមានរូបទៀតចាស់ហ្នឹងឯងអាឡូសុំចម្រើនពរអាឡូសុំចម្រើនពរបាទចម្រើនចម្រើនពរអញ្ជើញពីខាងណាដែរញោមបាទបងមានសំណួរអីចង់សាកសួរសូមអញ្ជើញញោមតាណាចង់ពូចឹងម៉ែតាណាចាស់ហើយតាណាចង់ទៅកៅដៅគាត់ហ្នឹងតើគាត់មានប្រសាងមានតែទេអូសាធុសាធុអរគុណច្រើនណាស់ញោមណាគណៈបណ្ឌិតសរច្រើនណាស់វាគាត់ឈឺចឹងទៅយើងនិមន្តប្រសាងដើម្បីមកស្វាតជានៅពធមាននៅសតបឋានសោតមាននៅធម្មចក្រវតនៈសោតមាននៅគិរីមនុនសោតមាននៅសតបករណៈអភិធម្មកុសលាធម្មាធម្មសង្កណីជាដើមអីចឹងទៅឬក៏សង្វេគនិយធោអនិច្ចាវត្តសង្ខារាឧបាទវិយធមិណោដើម្បីអីដើម្បីឲ្យគាត់នឹងឯងធ្វើឲ្យចិត្តរបស់គាត់មានការតោងទៅកាន់អារម្មណ៍ដែលជាធัวនៅអារម្មណ៍ដែលជាធัวនឹងឯងកណានឹងបានបន់បានកសោចានណាហើយល្ងាចមិញនេះគឺបាសិកាចាន់ផល្លាបាសិកាចាន់យន់នឹងគាត់បានចូលបច្ច័យក្នុងការទិញគ្រឿងបរិក្ខាប្រគេនព្រះសង្ឃ7វត្តហ្នឹងក្នុង1វត្ត10ដុល្លារសរុបទាំងអស់70ដុល្លារបើជូនបន់ជូនកសោញោមដានសេចក្តីសុខសេចក្តីចម្រើនគ្រប់គ្នាបើហើយហ្នឹងហើយនឹងឲ្យដល់ម៉ោងហើយនៅសល់តែ2នាទីទៀតទេអញ្ចឹងគឺញាតិញោមជាពុទ្ធបរិស័ទបងប្អូនប្រុសស្រីទាំងអស់គ្រប់រូបគ្រប់គ្នាប៉ុណ្ណាសូមអញ្ជើញញាតិញោមនៅទីក្រុងភ្នំពេញនឹងឯងជាដើមនឹងឲ្យបានទៅនៃប្រគេនគ្រឿងបរិក្ខាប្រគេនព្រះសង្ឃ7វត្តនៅស្រុកព្រះស្ដេចខេត្តព្រៃវែងនៅថ្ងៃសៅរ៍ទី18ខែ8 2018ឡើងឡាននៅវត្តសំពៅមាសម៉ោង6ព្រឹកកណានៅវត្តសំពៅមាសកណាមានព្រះអង្គគ្រូព្រះធម្មវិបស្សនាមនសាយក៏និមន្តទៅជាអធិបតីក្នុងការប្រគេននៅគ្រឿងបរិក្ខាចំពោះព្រះសង្ឃ7វត្តផងដែរញាតិញោមណាមានសេចក្តីជាថ្លាចង់ទៅប្រគេនគ្រឿងបរិក្ខាជាមួយនឹងអាភិបតរនោះគឺវត្តសំពៅមាសកុដិលេខ2ណាជាមួយនឹងមហាអតកិរវៈតោឡុងសុភីឬក៏តាមប្រព័ន្ធទូរស័ព្ទរបស់អាភិបទាំងពីរប្រព័ន្ធគឺ081 99 99 85 012 88 98 51 012 88 98 51ចាំជួបគ្នានៅថ្ងៃស្អែកតាមពេលវេលានិងម៉ោងកំណត់ដដែលនៅក្នុងឱកាសវេលាគ្រានេះថ្មភិអតកិរិយតាឡងសុភាកណ្ដាលគុណចាស់លោកប្អូនបានសំសូមក្រាបថ្វាយបង្គំលានិងសូមចម្រើនពរលី